ដែលមាននិទាននៅក្នុងគម្ពីរព្រះត្រៃបិដកខ្មែរយើងសតន្ត3ដកភាគ72 73 74 75និទានដំណាលអំពីប្រធារៈផ្សេងផ្សេងដែលលោកបានយកផ្កាមែនទែនទៅថ្វាយព្រះអង្គព្រះអង្គខ្លះថ្វាយផ្កាម្លិះព្រះអង្គខ្លះថ្វាយផ្កាឈូកដល់ព្រះអង្គស្រាប់តែអាននិសងទាំងនោះធ្វើឲ្យលោកបានកើតឋានសួគ៌អកាលយូរហើយចោះត្រឡប់មកវិញនឹងមកកើតជាមនុស្សបរិបូរដោយទ្រព្យសម្បត្តិយសស័ក្តិនិងរូបសម្ផស្សក៏ស្រស់ល្អមិនតែប៉ុណ្ណោះធ្វើឲ្យលោកបានសម្រេចឈានអភិញ្ញារហូតបានបដិសម្ពីទីលុះព្រះអរហន្តកំចាត់បងនៅកិលេសបានប្រណិពានអស់ទៅរហើយបានសល់ទុកនៅពាក្យពេចវាចាផ្ដែផ្ដាំរបស់លោកក្នុងគម្ពីរប្រត្រៃបីដកតែប៉ុណ្ណោះអំពីអានិសង្សបនផ្កាអញ្ចឹងហើយអ្នកចំនួនក្រោយឃើញថាអានិសង្សច្រើនអញ្ចឹងគេក៏នាំគ្នាបេះផ្កាយកមកថ្វាយព្រះមានបុណ្យណែណានេះមួយក៏ដោយសក្ការៈបូជាចំពោះព្រះពុទ្ធសាសនាសំខាន់គឺផ្កាហ្នឹងហ่ะចំណែកបាយសីបាក់ឆាមិនហ្នឹងឆ្លងមកពីគេទេឆ្លងមកពីសាសនាព្រាហ្មណ៍អីជាដើមតាមទំនៀមទម្លាប់អរុបអរិណតាជាដើមក៏ប៉ុន្តែបើព្រះពុទ្ធសាសនាផ្កាហ្នឹងជារបស់ល្អណាស់ហើយក៏ស្រាប់តែមនុស្សយើងតែងតែនិយមធ្វើមកបន់ផ្កាតតប្រជាជនខ្មែរយើងក៏មានធ្វើដែរកាលចំនួនស្ដាច់ពីបុរាណពីដើមគេចែកជា2បែបញោមគេហៅថាបន់ផ្កាតាមបែបរាជធ្វើមកបែបបែបស្ដាច់ធ្វើមកបែបនេះតាមក្រមជំនុំទំនៀមទម្លាប់ខ្មែរលោកថាស្ដាច់គេធ្វើខែទឹករួចរាជគេធ្វើខែប្រាំងហើយបើខែទឹកពួកស្ដាច់ពួកលួងនឹងគេឡើងជីកទូកជីកសប៉ាសពៅសប៉ានកប៉ាល់អីចឹងទៅធ្វើដំណើរទៅតាមទឹកទន្លេចឹងទៅមានផ្កាស្នោផ្កាផលិតរំចង់ស្បង់កាច់ជាដើមគេក៏នាំគ្នាបេះផ្កាទៅនោះដាក់ក្នុងទូកនឹងហើយយកទៅហែវេថ្វាយប្រគេនដល់ព្រះពុទ្ធរូបថ្វាយព្រះពុទ្ធរូបក្នុងវិហារវត្តលួងណាមួយចឹងទៅហើយនឹងពួកស្ដាច់គេធ្វើចឹងទៅឯពួករាជយើងឯនេះវិញមើលតាហើយស្រូវហើយអង្គគេក៏នាំគ្នាដើរបេះផ្កាឈើផ្កាព្រៃនឹងមានតាំងពីកលាបចំបៃមេឡតៃមហាហងតយ៉ងយុទ្ធផ្កាផ្កានួនស្រីបេះហើយវាខ្ទេចខ្ទីដាក់រៀបចំទាំងហែក៏ក្រឹកក្រែងយកទៅថ្វាយដល់ព្រះពុទ្ធរូបក្នុងព្រះវិហារជាដើមនៅក្នុងស្រុកភូមិឬទីណាមួយដែលគេកំណត់គ្នាគេសប្បាយក៏ក្រឹកក្រែងណាស់គេហៅថាបនផ្កាហើយអញ្ចឹងពីដើមមានជាប់ទំនៀមទម្លាប់អញ្ចឹងញោមបានជាយើងនិយមយកមកសូត្រមន្តសូត្រអីក៏មានដាក់ផ្កាថ្វាយទំនៀមទម្លាប់មួយទៀតមានជំនឿថាបើកាលណាគេយកថ្វាក់ផ្កាមកថ្វាយព្រះពុទ្ធរូបគេមិនដែរយកផ្កាស្វិតសពូនទេហើយចុះអាម៉េចបានយកផ្កាស្វិតសពូនគេខ្លាចបានប្តីចាស់ហើយតាតាអញ្ចឹងដែរមហៀនយកផ្កាស្វិតសពូនមកថ្វាយព្រះពុទ្ធរូបទេខ្លាចប្រភ្នូលអាក្រក់បានប្រពន្ធចាស់ពីព្រោះលោកនិទាននៅក្នុងគម្ពីរជលីអភិសេកថាឯចេះនាងសុជាតាញោមនាងសុជាតាដែលបានប្តីតាជូជក់ចាស់មហាសែនចាស់សាច់ដុំអយិញអយងដូចអនងទុំឆ្អឹងជនីកលៈកលៈដូចកង់ទូកខ្វែភ្នែកលៀនថ្លែមើលតែភ្នែកក្តាមពុកមាត់សម្មាមដូចរឹសអាស័យព្រោះវាអាក្រក់យ៉ាងហ្នឹងប៉ុន្តែបានប្រពន្ធកំមុំនាងសុជាតានឹងណែនាងអមត្ថដានាងអមត្ថដានិយាយពីស្អាតរួចចាប់តែបានប្តីចាស់យ៉ាងហ្នឹងគេហៅថានាងហ្នឹងមកពីស្អីធ្វើបុណ្យអីក៏បានប្តីអីក៏ចាស់ម្ល៉េះសាររើសាររបានទៅគេថាកាលពីអតីតជាតិហ្នឹងបានយកផ្កាកាចាស់កាចាស់រុះរោយហើយទៅថ្វាយប្រជាកពុទ្ធ
ណែវាទៅជាអីចេះបានជានាងនឹងបានប្តីមកប្រហែលជូជក់បុរាណលោកជឿអញ្ចឹងរួចមានបន្តទៅទៀតដល់ជូជក់ផ្ទុះពោះផោងនឹងស្លាប់ទៅញោមស្រាប់តែនាងអមត្តដាទៅបានប្តីក្រោយជាព្រាមកំឡោះស្អាតស្រស់បោះថានឹងមកពីអីដែរថាបន្ទាប់ពីនោះមកទៀតពីជាតិមុននោះដែលបន្ទាប់ពីថ្វាយផ្កាកាចាស់មកលើក្រោយបានផ្កាស្រស់ខ្ចីនឹងយកមកថ្វាយបានជាបានប្តីក្រោយនឹងមកស្រស់ខ្ចីទៅតាមផ្កាអញ្ចឹងដែរអញ្ចឹងបានជាញាតិញោមក្មេងៗពីដើមគេចូលចិត្តថ្វាយផ្កាស្រស់ស្រស់នឹងណាស់អាត្មាមិនដឹងថាគេប្រាថ្នាអីទេខែបុណ្យភ្ជុំចូលឆ្នាំអីគេយកមកអុជធូបដាក់ថ្វាយបលាំងព្រះធ្វើមាត់ជីបអុយជីបអុយនឹងអាត្មាមិនដឹងថាគេប្រាថ្នាអីនឹងមិនដឹងទេញោមណាប៉ុន្តែបើតាំងចិត្តដោយសពបរោះតាំងចិត្តដោយកុសលបុណ្យណាញោមស្ត្រីម្នាក់ភញាក់ពីដេកមិនទាន់នឹងងូតទឹកផងមិនទាន់នឹងលុបមុខផងអាឡៃអង្គុយអង្កាំជាដើរប្រហែលជាកំពុងទៅពុតខ្លួននេះក៏មិនដឹងយ៉ាងក្លែកឃើញអនុងវាចាញ់ផ្កាស្រាប់តែអនុងនឹងក៏ផ្កាស្អាតម្លេះចង់កាច់យកទៅថ្វាយព្រះសិរីរកធិធដែលគេតម្កល់នៅលើទួលក្បែរផ្ទះនាងនឹកឃើញអញ្ចឹងជ្រះថ្លាមែនកាច់ផោះដើរទៅតែមងញោមវាចៃដនទៅទៀតទៅដើរកាត់មុខគោកាកូនអាកូននឹងវាស្ទុះមកជុលស្លាប់ទៅលែងបានទៅថ្វាយទៅណែគ្រាន់តែប៉ុណ្្នឹងញោមបានកើតឋានសួគ៌មានរូបឆោមលោមពណ៌ល្អសោយសម្បត្តិទឹកនឹងគ្រាន់តែអានេះសងយកផ្កាទៅថ្វាយមិនទាន់ដល់ផងហើយនាយមានលាកានោះថ្វាយផ្កាដែរនោះនិយាយកាត់ទៅថាដោយអានេះសងថ្វាយផ្កាប្រពុតបានផលទាំងបច្ចុប្បន្នទាំងអនាគតគេជឿតែនឹងបានគេធ្វើបន់ផ្កាគេនិយមអញ្ចឹងញោមក៏វាស្រាប់តែបន់ផ្កានឹងចេះតែធ្វើតមកដល់សម័យក្រោយនៅក្នុងប្រទេសសេរីលង្កាញោមស្រាប់តែអគ្គមហាសីបច្ច័យក្រុងលង្កាកើតជំងឺឈឺដល់តែឈឺអញ្ចឹងទៅរាល់ឆ្នាំពេទ្យឯណេះមិនជាណោះមិនជាគេឲ្យអាម៉ាត់ទៅសួរមើលភិក្ខុសង្ឃអង្គណាចេះឆ្នាំអាម៉ាត់នោះមកថ្វាយអង្គមសួរព្រះអង្គណាណែអគ្គមហាសីនោះវាកើតរោគអញ្ចេះមួយអញ្ចេះមួយហើយលោកចេះលោកដឹងប៉ុន្តែលោកមិននិយាយបើលោកប្រាប់ថាអាត្មាចេះអាត្មាដឹងទៅដូចជាមិនសមគួរនឹងវិន័យនេះវាទៅជាអួតឬវាទៅជាថាចង់បានលៀបអញ្ចេះអញ្ចឹងអញ្ចឹងហើយលោកយកលេះរួចខ្លួនលោកមិននិយាយប្រាប់លោកធ្វើជាបែសួរភិក្ខុគ្នាឯងថាណែលោកអង្ការលោកយើងឈឺរោគអញ្ចឹងមុននោះគេប្រើឆ្នាំអីហើយលោកឯណោះឆ្លើយនឹងគេដាក់ដើមនេះមួយដើមនេះមួយចេះគេធ្វើអញ្ចឹងទៅក៏ជាទៅអាម៉ាត់អង្គុយស្ដាប់លឺក្ដុំទៅវិញតែមកញោមទៅដល់រៀបចំធ្វើឆ្នាំនឹងថ្វាយព្រះរាជាស្រាប់តែជាមែនដល់តែជាមែននឹកឃើញគុណអញ្ចឹងអគ្គមហាសីនឹងរៀបហັບមួយដាក់មានតាំងពីស្បងស្បៃត្រៃជាពរនឹងប្រាក់300កហាបណៈមកជាមួយទៀតមានផ្កាភ្ញីអីមកក្រឹកក្រៀញោមមកដល់យកមកថ្វាយដល់ភិក្ខុសង្ឃដឹងគុណតំណឹងប៉ុន្តែមិនថាជាប្រាក់មិនថាជាចពោអីចឹងទេយកមកថ្វាយថាពុបពពោជាអង្គរោថាបបពិតបដៃជាប្រគុណដល់ចម្រើនសូមព្រះអង្គម្ចាស់ធ្វើការបូជានៅផ្កានេះចុះនេះមកវេថាផ្កាអញ្ចឹងទៅវិញញោមបច្ច័យសង្ឃបើយើងនិយាយសាមញ្ញថាលុយសោះហ្នឹងយកលុយមកប្រគិនដាក់អញ្ចឹងឯងទៅប្រវរណាថាសូមលោកម្ចាស់បូជាធ្វើការបូជានៅផ្កាអញ្ចឹងបានជាលោកអាចារ្យបុរាណចងក្រងថាផ្កាហេរញ្ញវត្ថុដែលយើងហៅថាផ្កាប្រាក់ហើយស្រាប់ហើយអញ្ចឹងលោកក៏គិតមើលថាអើបើរបស់នឹងជាផ្កាអញ្ចឹងលោកគិតចំណាយបានលោកខ្លះមកចំណាយបានអាចារ្យឲ្យបន់ផ្កាប្រាក់នឹងជាប់តាំងពីសម័យកាលនឹងមកទល់សពថ្ងៃនឹងឲ្យតែមានការកសាងអីគេនាំគ្នាធ្វើផ្កាប្រាក់
អុយឲ្យក្រាន់តអស់ក៏ផ្កាអស់ចានក៏ផ្កាចានកទេលក៏ផ្កាកទេលមានទាំងផ្កាអង្គមានទាំងផ្កាស្រូវទៀតអ្នកខ្លះហែងកយទៅប្រគេនលោករៀនសាលាបល័យខ្វះហើយណាគេហៅផ្កាអង្គម្នាក់មកកំប៉ុងម្នាក់មកកំប៉ុងផ្កាដែរអានឹងផ្កាអង្គហើយអ្នកយកស្រូវទៅចូលបន់ប្រគេនលោកអានេះហើយណោះអញ្ចឹងគេថាអានឹងផ្កាស្រូវហើយសត្វតែផ្កាទាំងអស់ក៏ប៉ុន្តែជំនាញទម្លាប់ចេញមកពីផ្ការូបយវត្ថុយើងហៅថាហិរញ្ញវត្ថុគឺផ្កាប្រាក់នេះដល់តែធ្វើជាប់មកដល់សពថ្ងៃវាកើតចេញនៃថ្មីមួយទៀតញោមនៃបន់ផ្កានឹងនៃយ៉ាងម៉េចនៃមួយទៀតថាបន់សាមគ្គីរួមគ្នាម្នាក់ឯងក៏ធ្វើបានដែរក៏ប៉ុន្តែថាប្រាប់គ្នាទៅបន្តិចម្នាក់បន្តិចម្នាក់ជាកម្លាំងសាមគ្គីវាខ្លាំងខ្លាញោមមើលតែខ្មុំអញ្ចឹងមាត់ទូចទូចមិនដឹងប្រពន្ធណាផងពំបន្តិចម្នាក់បន្តិចម្នាក់ធ្វើសបុកប្រពន្ធណាណៃរួចកដៀអញ្ចឹងទៅទៀតបន្តិចម្នាក់បន្តិចម្នាក់ពូនជាតបុកប្រពន្ធណាណៃដល់តែគេមើលឃើញអញ្ចឹងគេថាអ្នកកម្លាំងសាមគ្គីវាខ្លាំងអញ្ចឹងបានឯចាស់បុរាណលោកថាតាចាស់ជរាមានជំងឺចុកសាពើតឈឺហៀបមរណាដងហើយស្រែកហៅកូនសង្សារមកជួបជុំគ្នាស្ដាប់ទូមានតាចាស់ក៏យកចង្កឹះមួយមកឲ្យកូនពន្លកកាន់គ្រប់ប្រានឲ្យកូនកាច់ឲ្យបាក់កំបីខានចង្កឹះនោះបានបាក់សសូនអានឹងចង្កឹះមួយកាច់បាក់រួចស្រាប់តាចាស់លូកយកចង្កឹះមកបាច់ថ្មីហុចយ៉ាងខ្មៀតខ្មៃឲ្យទៅកូនឲ្យកាច់ចង្កឹះនោះឲ្យបាក់សូនក៏ប៉ិនតរល់រូបកូនកាច់មិនបាក់ថានឹងហើយគឺជាកម្លាំងសាមគ្គីភាពជាភារតរៈភាពយ៉ាងប្រត់ស្យៈពីព្រោះតែចង្កឹះមកបាច់ទីកាច់មិនបាក់បើយ៉ាងណាមិញចំណោះជើងវត្តយើងក៏អញ្ចឹងដែរបើធ្វើបន់តែម្នាក់ឯងឧបមាថាម្នាក់100បើចេញតែម្នាក់បានតែ100យុទ្ធកសាងអីនឹងក្រនក៏ប៉ុន្តែបើ100ម្នាក់100ម្នាក់ទៅវាទៅជា1000វាទៅជា10000យូរវាច្រើនយ៉ាងនឹងគេហៅថាកម្លាំងសាមគ្គីរយៈរស្មីសាមគ្គីនឹងគេថាពន្លឺនៃសេចក្តីសាមគ្គីនឹងវាចេញភ្លឺតកូលឡើងពីដើមគ្រាន់តែគិតក្នុងចិត្តទេស្រាប់តែវាចេញមកបានតែជានេះជានោះតែនឹងកម្លាំងសាមគ្គីនៃមួយបែបទៀតញោមការធ្វើបន់នឹងបើលាក់លៀមមិនហៅគេអានឹងស្រួលទេគឺថាមានលុយមានកាក់ធ្វើបន់ដែរប៉ុន្តែមិនហៅគេមិនអោយគេចូលអានឹងកើតជាតិក្រោយសបោលៀបសបោទ្រព្យសម្បត្តិណាស់ប៉ុន្តែគ្មានញាតទេញោមតែមិនស្រួលអត់ទាំងកូននឹងទៅទៀតក៏តែមានណាអ្នកខ្លះហូចទៅឯលិចគេមិនត្រូវជាមួយមកឲ្យកើតគេមិនស្ដីរទៅឲ្យជើងដូចជានិយាយចង់មាត់ដើមមាត់ហើយមកឲ្យខាងត្បូងដូចជាមើលកទុយភ្នែកដើមភ្នែកហើយចឹងដល់ពេលមានភ័យអសន្នអន់ក្រគ្មានអ្នកណាគេអើពើជួយមានតែគេលើកដៃថាសាធុទៅឲ្យវិនិច្ឆ័យណាវាចេះហើយចុះគេមិនជ្រះថ្លាជាមួយដូចជាមិនសូវមានញាតគេមិនចូលចិត្តអ្នកខ្លះខំតោងកំពុងក៏និយាយអញ្ចេះមួយអញ្ចោះមួយនិយាយចប់ពីពេលមកដាក់គេមិនចូលចិត្តគេមិនគាន់តែលឺគេធុញវាទៅចេះវាតែអត់មានញាតសោះអានឹងមកពីអីលោកថាធ្វើបន់មិនប្របួលគេមិនហៅគេចូលជាមួយចឹងហើយកើតឡើងអត់ញាតទេបើថាកើតជាទេវតាម្នាក់ឯងនោះហ៎ព្រោះសម័យឥឡូវហ្នឹងបើយើងអត់ញាតប្របាក់រស់ណាញោមដើមជឿសាកញោមណាមួយលើកដាក់លើសំពៅលើសំពៅម្នាក់ឯងដាក់មីសឲ្យពេញសំពៅរុញទៅនៅកណ្ដាលសមុទ្រម្នាក់ឯងមិនដឹងសบายឯណាទេញោមមិនដឹងទៅចាយវាឯណាទេវាអត់ញាតសោះអញ្ចឹងហើយអញ្ចឹងលែងចង់សบายអញ្ចឹងឲ្យតែមានគេមានឯងដែរណែបានជាលោកថាប្រាប់គេហ្នឹងមានប្រយោជន៍អញ្ចឹងបានប្រកបប្រកាសទៅមកធ្វើបន់កុំឲ្យតែលាក់លៀមមិនប្រាប់គេបានតាមបែបទៀតនិយាយវាប្រាប់គេនោះវាប្រាប់ចង់ជ្រុលបើថាប្រូក្រាម2 3កតាបដើរចែកដើរផ្សព្វផ្សាយគ្រប់ទីកន្លែងប៉ុន្តែខ្លួនឯងគ្មានចាញ់លុយសោះឃោសនាគេសបោអើយសបោប៉ុណ្ណាបញ្យលណែនាំគេណែធ្វើទៅអានិសងចេះមួយចោះមួយប៉ះខ្លួនឯងអត់ចាញ់អីសោះខ្លាចអស់ដែរ
ដល់តាហ្នឹងកើតឡើងនិយាយពីញាតិសបោណាស់ញោមប៉ុន្តែផ្ទះទ្រព្យសម្បត្តិមិនទៅសបោទេតាមស្រួលមើលពីជើងធ្លាយទៅឲ្យត្បូងមើលពីលិចធ្លាយទៅឲ្យកើតងើបពីក្រោមឃើញផ្កាយហ៎តែថ្ងៃអាសៀនឡើងញាតិឡើងឲ្យពេញផ្ទះត្រូវវាយបោកក៏វាយសិនណាវាយសភាក៏វាយសិនណាប៉ុន្តែទ្រព្យសម្បត្តិមិនទៅមានទេប៉ុន្តែសបោណាស់ញាតិលើលបែងលបាំឯណាមកគៀកកទៅហើយចោលផ្ទះចោលសំបែងទៅសត្វតញិតមិត្តភក្តិម្រាក់ខ្លាគេថាហ្នឹងសបោញាតដែរប៉ុន្តែមិនសូវសបោទ្រពខាងកាលមុនបានខាងប្របួលខាងកោះពីក៏ប៉ុន្តែលើកាក់មិនសូវចេញអញ្ចេះអញ្ចឹងបានថាឥឡូវហ្នឹងស្មើហើយឲ្យវាចេញក៏ចេញធ្វើក៏ធ្វើតែហ្នឹងហ្នឹងសត្វអត្តន័យនៃបនផ្កាដែលយើងធ្វើហ្នឹងរួបរមសាមគ្គីគ្នាធ្វើឲ្យកើតទៅជាបនតែហ្នឹងដល់តែកម្លាំងសាមគ្គីនឹងវាកើតឡើងវាចេញទៅជាវត្ថុមួយមានតម្លៃគឺគោលបំណងរួមគ្នាមួយយកទៅធ្វើអីថាគោលបំណងកសាងអីគេក៏រីគ្នាធ្វើនឹងទៅកសាងនោះញោមណែអ្នកខ្លះចេញ10000ក៏ដោយអ្នកខ្លះចេញ1000ក៏ដោយ100ក៏ដោយក៏ឈ្មោះថាបានចូលរួមចំណែកដែរឧបមាថា10000ញោមបើខ្វះ100ក៏គេមិនហៅ10000ទៅដែរហើយបើខ្វះ1000ក៏គេមើល10000ដែរបើអញ្ចឹង100ហ្នឹងមានប្រយោជន៍ណាស់បើខ្វះ100មិនគ្រប់10000ទេអញ្ចឹងញាតិញោមដែលចូលមកកាក់100មករៀលមកសែនអាស្រ័យចិត្តជ្រះថ្លាចេតនាបើជ្រះថ្លាខ្លាំងវាបានបន់ច្រើនប៉ុន្តែបើចូលច្រើនមែនប៉ុន្តែស្ដាយក្រោយបន់ក៏ធ្លាក់ចុះដែរធ្វើតែបន់ហើយទៅផ្ទះដើរស្ៀបតែកប៉ៅខកតែទេមិញបើកុំចូលទាំងអស់មានតែអីដល់តែឃើញបរិយគេលក់ហ្នឹងបាទស្ៀបកប៉ៅគេអស់បរិយស្ដាយលុយបើឯងຕົកខ្លះទិញបរិយមានតែអីមិញដល់ចូលទាំងអស់អញ្ចឹងស្ដាយដើរជក់មាត់អាហ្នឹងបនវាធ្លាក់ចុះតាមហ្នឹងដែរញោមមកពីចូលច្រើនពេកតាមស្រួលប្តីប្រពន្ធបន្ទោសគ្នាទៀតឯងថាហេយកតសមកដើមខ្លះថាយកអញ្ចឹងចេះមួយចុះមួយហើយស្អាប់តែជ្រះថ្លាមកប្រៅទៅដាក់ព្រឹបប្រមាណ10000រួចទៅអង្គុយមើលមុខដាក់គ្នាជូហួនប្រពន្ធបន្ទោសប្តីបន្ទោសប្រពន្ធហ្មងហើយឯងធ្វើមុខមិនកញ្ញើអញ្ចឹងអើមកពីឯងហ្នឹងហ៎អញថាទុកលុយទុកកាក់នឹងទិញសាំងចាក់ម៉ូតូទិញម៉ូតូជិះទិញកង់ជិះឥឡូវតាមឯងជួខ្វះខ្វះធ្វើបន់មកផ្លែតអស់រាប់លាននេះអញ្ចឹងឯងស្ដាយក្រោយសោកស្ដាយបន្ទោសគ្នាអញ្ចឹងបានថាបន់នឹងក៏ធ្លាក់ចុះដែរអញ្ចឹងទីក្តីច្រើនក្តីឲ្យទៅរួមគ្នាដោយចិត្តស្មោះបានច្រើនហើយបើច្រើនពេកចិត្តមិនស្មោះអានឹងក៏វាមិនសូវបានច្រើនប្រមាណដែរក៏ប៉ុន្តែអាត្មាច្រើនយល់ចេះដែរថាតែញាតញោមជ្រះថ្លាធ្វើច្រើនហើយគេមិនមែននៅស្ដាយទេដូចញាតញោមស្រុកនឹងអញ្ចឹងតែជ្រះថ្លាធ្វើច្រើនត្រេកអរច្រើនអញ្ចឹងដែរញោមណាបើបើអ្នកចូលបន្តិចបន្តិចដឹងទៅបានច្រើនភាកច្រើនដែរពីព្រោះថាគេមិនសូវស្ដាយទេណែ100មិនសូវស្ដាយទេញោមអញ្ចឹងហើយវាដាក់អាម៉េចអាម៉េចអញ្ចឹងទៅចុះអញ្ចឹងបានគេថាបន់នោះវាបន់ខ្លះទៅដាក់ចង្ហាន់លោកនឹងបន្តិចបន្តិចទេប៉ុន្តែបានបន់ច្រើនជាងធ្វើបន់ធំណាញោមអ្នកខ្លះបន់ធំណាក៏ប៉ុន្តែក្រោយពីបន់ហើយបន្ទោសគ្នាតែមកឯងថាចង់ភៅនឹងស្លោមឆ្ងាញ់កុំយកឥឡូវមិនជឿណែទៅបន់គេងមុនស្លោគេឆ្ងាញ់ណាស់ហើយដល់ដល់បន់ឯងចង់ភៅកុំឲ្យឆ្ងាញ់ហើយបន្ទោសខ្លះថាសួរគ្នាម៉េចបន់រួចចំណាញ់ឲ្យខាតវិញខាតទៅទេបន់លើកមុនចំណាញ់ខ្លះសល់លុយសល់កាក់សល់អង្គឥឡូវនឹងបន់លើកនឹងឡងចង់ខាតអានឹងមិនដឹងបន់យកស្អីទេញោមដល់តែបន់ហើយទៅសួរគ្នាចំណាញ់ឲ្យខាតអញ្ចឹងមានតែបន់យកលុយពាក់យកលុយអញ្ចឹងហើយវាមានការសោកស្ដាយអញ្ចឹងទៅដែរព្រោះតែដល់ឲ្យសោកស្ដាយបន្ទោសគ្នាតាំងពីរោងនឹងថ្លៃជាងគេពេកមីក្រូនឹងក៏ថ្លៃពេកលឺមិនសូវល្អទេលងោបន់ហើយមួម៉ៅគ្រប់យ៉ាងណាមួយអាឆ្កែនោះបោលពីកែវចានបែកអស់ពី3ទៅទៀតមើលទៅល្វីងមុខកពុលមុខអាចពាក់ថ្លៃថ្លាគេមិនទាន់សងអស់អីសពយ៉ាង
បបាក់ចិត្តចឹងដែរក៏ប៉ុន្តែអាចចូល100 100ដាក់ចង្ហាន់លោកមិនសព្រាមិនសព្រាអីហ្នឹងអត់មានស្ដាយទេតែហ្នឹងបុណ្យហ្នឹងក៏វាកើតកើនចម្រើនឡើងដែរញោមណារួចដល់តែយើងកើតកើនអញ្ចឹងដល់តែមិនស្ដាយមិនសំណោះយកមកចូលរួមគ្នាទាំងកម្លាំងកាយអ្នកខ្លះអត់លុយកាក់ក៏មកជួយដែរញោមអ្នកជួយលាងចានលាងឆ្នាំងជួយលើកទុកលើកដាក់ខ្វល់ខ្វាយហ្នឹងឲ្យទៅចិត្តជ្រះថ្លាបុណ្យរាប់មិនអស់ទេញោមដល់តែកើតឡើងបានយកមកធ្វើអីញោមក្នុងទីនេះថាយកមកធ្វើជាបាសតាំងទឹកណែធ្វើជាគ្រឹះដាក់តម្កល់ទឹកតំណែងសំខាន់ណាញោមបនស្រួលស្រួលញាតិញោមគិតមើលទាំងអស់វត្ថុក្នុងលោករវត្ថុសំខាន់ឃើញប្រយ័ត្នទៅទឹកសំខាន់ជាងដល់តែមានអាសន្នមែនទែនមាសមកតឡាំងដោទឹកមកផ្ដាល់គេមិនដោទេឥឡូវញាតិញោមស្រែកទឹកចិត្តស្លាប់ហើយនៅកដាលព្រៃភ្នំមិនមានមាសមកតឡាំងដោទឹកគេមកផ្ដាល់ហ៊ានដោទេហ៊ានមាសមកតឡាំងទៅស្លាប់ទៅមិនដឹងទៅចាយណាទេអញ្ចឹងសុខចិត្តដោទឹកញាតិញោមជាពុទ្ធបរិស័ទទឹកមានប្រយោជន៍សំខាន់ណាស់បើសិនជាអត់មានទឹកទេដើមឈើទាំងអស់មិនអាចរស់រៀនមានជីវិតបានទេបើដើមឈើគ្មានទេសាលាដែលយើងកំពុងតែអង្គុយហ្នឹងក៏គ្មានដែរព្រោះចាញ់ពីឈើមកដែរមលូស្លាហ្នឹងក៏គ្មានទៅដែរហើយផ្លែឈើយើងហូបហ្នឹងក៏គ្មានទៅដែរអាហ្នឹងហើយស្មៅក៏អត់មានដែរបើអត់ទឹកទៅហើយហើយដល់តែស្មៅគ្មានគោក្របីមានដែរញោមអត់ទាំងអស់គោក្របីក៏គ្មានសត្វពាហនៈក៏គ្មានសត្វក៏វាផឹកទឹកដែរហើយចឹងតែអត់ទឹកមកមុខស្លាប់បណ្ដោយហើយញាតិញោមគិតមើលសូម្បីយើងដាំបាយក៏យកទឹកមកដាំដែររួចលាងចានលាងឆ្នាំងទឹកដាំបាយទឹកហូបបាយស្លដាក់ទឹកដល់ដល់ស្លហើយហូបហើយហូបទឹកទៀតដដែលហើយចឹងទឹកនឹងសំខាន់ណាស់គេថាបើអត់បាយអត់បានមួយអាទិត្យទេញោមកុំឲ្យតែអត់ទឹកក៏ប៉ុន្តែបើអត់ទឹកយ៉ាងយូរ3ថ្ងៃស្ងួតកហើយញោមនិយាយលេងចាញ់ហើយចាញ់តែខ្យល់ខ្វល់ខ្វងស្រួលដាច់បាត់ហើយអត់បានយូរទេបើអត់ទឹកអញ្ចឹងទឹកនឹងសំខាន់ណាស់បានជាថាទឹកនេះជារបស់សម្រាប់លៀងមន្ទិលជាតំណាងនិមិត្តរូបរបស់លៀងមន្ទិលរបស់បលៈបលេបលោគឺគេយកទឹកមកលៀងទឹកនឹងជាគ្រឿងសម្អាតមួយទឹកជានិមិត្តរូបរបស់ដែលមានសុខសន្តិភាពនៅសេចក្តីត្រជាក់ត្រជុំយើងតែងតែឲ្យពោថាត្រជាក់ត្រជុំដោយទឹកចឹងបើក្តៅស្អុះស្អាប់យកទឹកមកស្រោចទឹកជានិមិត្តរូបនៃភាពត្រជាក់ត្រជុំអ្នកធ្វើបន់ទឹកដូចជាធ្វើនិមិត្តរូបនៃការតិចតជុំទឹកគឺជានិមិត្តរូបនៃយុទ្ធធរការស្មើសូមបីធុងញាតញោមពីងញាតញោមកពិចកពៀលកពិចកប៉តតែមិនក៏ដោយដាក់ទឹកទៅអាខាងលើដឹងទៅរត់ស្មើជានិច្ចណែឯងកពិចកពៀលទឹកមិនខ្ចីកពិចតាមទេអាជួរខាងលើនៅទៅរត់ស្មើទឹកគេប្រៀបធៀបដូចជារលកគឺបញ្ញារបស់មនុស្សគេណានាបញ្ញាច្រើនគេថាបញ្ញាដូចទឹករលកចឹងអញ្ចឹងទឹកវាសំខាន់ប៉ុណ្ណឹងញោមបើអត់ទឹកទេមិនអាចរស់រៀនមានជីវិតទេពិភពលោកទាំងអស់កើតចេញមកពីទឹកមេដាបៃតាដែលជាអ្នកបង្កើតសត្វលោកគេប្រៀបធៀបមេដាបៃតាថាមានដួងចិត្តត្រជាក់ដូចជាទឹកបានជាលោកថាធៀបទឹកនឹងជាធៀបមេដាបៃតាអញ្ចឹងទឹកនេះមានប្រយោជន៍ណាស់បានជាថាកាលដែលពីជំនាន់ពុទ្ធកាលដោយសារតែទឹកមានប្រយោជន៍អញ្ចឹងបានជាមានរឿងទំនាស់គ្នាញោមញាតិរបស់ព្រះអង្គធ្វើស្រែនៅស្ទេនៅស្ទឹងទន្លេម្ខាងរួចញាតិពុទ្ធបរិស័ទណែអ្នកប្រជាជនមកក្រុមទៀតនៅម្ខាងទៀតដល់តែមេចេះតែខ្វះភ្លៀងទៅតែដើមទឹកនឹងគ្នាញោមអីថាខ្ញុំយកទឹកនឹងឡេះហើយលោកថាចុះណែឯងយកទឹកនឹងខ្ញុំណាបានស្អីចុះបើខ្ញុំអត់ខ្ញុំបានអីអញ្ចឹងប្រពន្ធកូនខ្ញុំមួយម៉ាត់ទៅមួយម៉ាត់មកមួយម៉ាត់ទៅម៉ាត់មកឆ្លោះគ្នាទាំងភូមិហ្មងញោមអាត្រុយម្ខាងជាមួយត្រុយម្ខាងសឹកតែដើរលំពេងប្រឈមមុខគ្នាម្ខាងកលេម្នាក់កាប់គ្នារស់រឿងកាប់បកែកមួយម៉ាត់ទៅមួយម៉ាត់មកមកទាំងស្រីទាំងប្រុសទៅហ្មងលេងកបិតលេងដាវលំពេងចោះប្រងទៅត្មងគ្នាលើទឹកម្ខាងម្នាក់ថាមកកាប់គ្នាញោម
ប្រពុតប្រមាមើលនេសាយោបើមិនទៅជួលមិនទៅជួយតន់ទេឈាមពេញទលាព្រះអង្គមកវើមកដល់មកគង់ពេនភ្នែនចំកាំងនៅពាក់កដាលគង់ចំកាំងនៅពីលើទឹកបណ្ណផុតពីទឹកនៅលើខ្យល់ពាក់កដាលទប់ងក់អីនឹងមកដល់ព្រះនៅទាំងមុខលែងហ៊ានឆ្លងកាត់ព្រះព្រះអង្គសួរថាមើលញោមទាំងអស់គ្នាទឹកក្រែងនឹងឈាមណ៎ណាមានតម្លៃជាងតែខ្ញុំថាឈាមមានតម្លៃជាងបើអញ្ចឹងញាតញោមមិនគួរបង្ហូរឈាមគ្នាពីព្រោះតែទឹកប៉ុណ្ណឹងទេគួរតែគិតលៃលោកឲ្យបានច្បាស់ពិចារណាឲ្យបានល្អិតល្អន់ម្នាក់ម្នាក់សុទ្ធតែចង់រស់ដោយយើងកាប់គេស្លាប់ហើយយើងតាមបីរស់ជីវិតយើងក៏មិនល្អដែរបើអញ្ចឹងត្រូវចេះចែកគ្នាជួយសង្គ្រោះគ្នាមហាជនស្ដាប់ធម៌ទៅជ្រះថ្លាទាំងអស់គ្នាក្បត់អក្បត់នឹងដកចេញថ្វាយអង្គមព្រះអង្គអស់លែងកាប់គ្នាទៅនៅលើកប៉ុណ្ណឹងឡើងថាសូមបីជំនាន់ពុទ្ធកាលក៏ចង់កាប់គ្នាដែរពីព្រោះអារឿងទឹកនឹងវាសំខាន់អញ្ចឹងដល់តែទឹកសំខាន់អញ្ចឹងហើយបានថាអ្នកដែលធ្វើបុណ្យជាមួយទឹកក៏បានច្រើនដែរញោមបានច្រើនរបៀបម៉េចលោកសំដែងរួចស្រេចហើយនិយាយពីអានិសង្ឃអ្នកជីកស្រះអ្នកជីកដងអ្នកធ្វើបាសាំងមានទេវតាមួយចូលមកទូលសួរព្រះអង្គញោមមកដល់ថាគេសាំងតិវាចរិតតោចសទាបញ្ញាប្រវត្តទេធម្មដ្ឋាសិលសម្បណ្ណោគេជានិសកគិមីណូបបពិតព្រះអង្គដល់ចម្រើនហើយបកុលឯណាទៅបនរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បកុលពួកណារួចបកុលពួកណាជាអ្នកបរិបូរដោយសិលប្រកបដោយធម៌គេនឹងទៅកើតឋានសួគ៌ព្រះអង្គតតមាតាមពុទ្ធជាម្ចាស់ទ្រង់ត្រាស់សម្ដែងថាអារាមរូបាវណរូបាយេជៈនិសេតការៈតាបបញ្ចឧតបានញ្ចយេតៈតន្តិឧបសយ៉ាងទេសាងតិវាចរិតតោចសទាបញ្ញាប្រវត្តទេធម្មដ្ឋាសិលសម្បណ្ណោគេតេជនីសកគិមីណូធម្មនីលទេវតាទាំងឡាយហើយបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់លបកុលពួកនេះពួកណាញោមគេហៅថាពួកដែលដាំផ្កាជាលម្អក្នុងវត្តមានតាំងតែពីផ្កាចបាផ្កាចបៃមានអតីមហាហង្សតយ៉ងយប់ផ្កាផ្កានួនស្រីកលាព្រំដួលជាដើមជាលម្អក្នុងវត្តអានឹងបុណ្យចម្រើនទាំងយប់ទាំងថ្ងៃហើយទី2ថាវណ្ណៈរូបានោះបុណ្យចម្រើនទាំងយប់ទាំងថ្ងៃដល់តអ្នកដាំកូនឈើជាលំអក្នុងវត្តមានតាំងពីកតិកកោះបេងញៀងនួនច័ន្ទម៉ាក់ប៉ែនកូលេនលាំងសាតជាដើមជាលំអជាមលុបឬក៏អ្នកទៅថារសាដើមឈើព្រៃឈើដែលគេដាំស្រាប់ដោះទៅជាមលុបសាខាហើយឯងទៅថែទាំតនឹងបុណ្យចម្រើនទាំងយប់ទាំងថ្ងៃមួយទៀតញាតញោមបកុលអ្នកដែលធ្វើផ្លូវធ្វើសាលារៀនធ្វើស្ពានសង់មន្ទីរពេទ្យជាដើមបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃអ្នកដែលចាញ់ថ្លៃទុកដោឲ្យអ្នកដទៃចម្លងបានបុណ្យទាំងយប់ទាំងថ្ងៃមួយទៀតលោកសំដែងថាបបញ្ចឧតបានញ្ចនេះថាអ្នកណាធ្វើឲ្យទៀនទឹកបុណ្យចម្រើនទាំងយប់ទាំងថ្ងៃដែរអញ្ចឹងចាំអាត្មាសំដែងតទៀតរឿងឲ្យទៀនទឹកហើយមួយទៀតលោកសំដែងថាអ្នកណាដែលធ្វើឲ្យនៅទីឧបស័យទីកុតទីសាលាបឋមបច្ចេកដីប្រស្រីមហាពុទ្ធិព្រឹកមានមលុបសម្រាប់ជ្រកកោនជាដើមតនឹងបនចម្រើនទាំងយប់ទាំងថ្ងៃហើយចម្រើនទាំងយប់ទាំងថ្ងៃអាម៉េចញោមចម្រើននេះចេះរបស់ដែលធ្វើបានហើយមិនមែនអាយុខ្លីឯណាញោមបាយគេហូបមួយថ្ងៃអស់ក៏ប៉ុន្តែបនទឹកបាក់សាំងដែលយើងធ្វើអាយុនៅបានវែងឧបមាថាថ្ងៃហ្នឹងញោមមកចូលធ្វើបុណ្យស្រាប់តែស្អែកខានស្អែកទៅឯផ្ទះនឹកឃើញបុណ្យអើអង្គុយបុកស្លាបុកថាបើយីថ្ងៃមុនអញទៅចូលបុណ្យវត្តពោសរីបុណ្យផ្កាកសាងបាក់សាំងទឹកនឹកឃើញបុណ្យទៅហ្នឹងត្រេកអរមកក្រើទៅទៀតបានមកជ្រោចមកទៀតឯបុណ្យហ្នឹងហូចស្រាប់តែថ្ងៃណាមួយទៀតមកដល់វត្តឃើញគេបង្ហូរទឹកពីបាក់សាំងយកមកប្រើទៅត្រេកអរថាអើបាក់សាំងហ្នឹងស្នាដៃអញខំជួយចាញ់កសាងត្រេកអរពេលហ្នឹងទៀតបានបុណ្យមកក្រើទៀតហូចក៏ពេលថ្ងៃកំពុងដកស្ទូងហ្នឹងត្រេកអរហ្នឹងទៀតណា
ហ៊ីថ្ងៃមុនអញបានចូលបន់ជាមួយលោកនោះបន្តិចបន្តួចដែរកសាងបាក់សាំងទឹកអញ្ចឹងបានធ្វើបន់ទុកបានត្រេកអរទៀតត្រេកអរបានបន់មកក្រើតមកទៀតណាតំណឹងឲ្យលោកហៅថាបានបន់ទាំងយប់បានបន់ទាំងថ្ងៃញោមហើយបើចង្ហាន់បណ្ណបាតឆានម្ដងបានបន់ម្ដងហ្នឹងហើយចំណាយបាក់សាំងទឹកញោមហើយអាយុមិនសូមសូលទេម្ចាស់ទៅមុនហើយបានបន់រហូតតលម្ចាស់បាត់ទៅញោមមើលឲ្យតែត្រេកអរបានរហូតហើយចោះថាទៀនបានទាំងយប់ទាំងថ្ងៃទៀនហ្នឹងបានប្រពុតថាបកុលពួកនឹងឲ្យបរិបោដោយធម៌ប្រកបដោយសិលគេរមែងទៅកើតឋានសួគ៌នោះញោមគឺបកុលពួកនឹងអ្នកសាងអញ្ចឹងហើយមួយទៀតថាទៀនអីបានផលយូរជាងគេបានផលវែងជាងគេញោមឆ្លើយថាទៀននឹងដែរសនាតនៈទៀនជាដើមនឹងបាក់សាំងទឹកនឹងរាប់ចូលសនាតនៈទៀនដែរហើយចុះបានបនយូរបានបនវែងជាងគេនឹងបានបនអាម៉េចនិយាយមិនយូរអាម៉េចញោមញាតញោម7 8ហើយហើយចាប់ដើមធ្វើអានឹងទៅអានឹងដឹងបានប្រមាណឆ្នាំទៅទៀតអញ្ចឹងស្រួមស្រួលម្ចាស់ទៅចោលអស់ហើយអានឹងនៅតែបានអានិសងរាល់ថ្ងៃដូចញោមអង្គុយត្រេកអររាល់ថ្ងៃបានអានិសងរាល់ថ្ងៃកុំឲ្យតែញោមក្អេងក្អាងថាណែលោកកុំតែបានអញធ្វើបាសាំងឯងកុំអីគ្មានអីប្រើទេអញ្ចឹងបាសាំងនឹងបាសាំងអញអញអ្នកធ្វើគ្មានស្នាដៃលោកគ្មានវិណាទេកុំតែអញធ្វើទេដែលនៅមានអ្នកអញ្ចឹងដូចជាមិនសូវស្រួលដែរញោមណាវាអាចថយបនកសលបើអញ្ចឹងឯងត្រេកអតែហ្មងអ្នកថាអើបានអញ្ចូលកសាងប៉ុណ្ណឹងឃើញគេប្រើត្រេកអជាមួយនឹងគេប្រើគេប្រើដោយសារស្នាដៃខ្ញុំបានធ្វើអញ្ចឹងខ្ញុំបានបនទៀតបានមែនហ្នឹងញោមបានបនយូរបានបនវែងបានបនតំណឹងមិនងាយអស់ទេអានឹងបានបនយូបនវែងអញ្ចឹងព្រះអង្គឆ្លើយនឹងទេវតាមានសម្ដែងច្បាស់លាស់ក្នុងកាពីញោមនិយាយពីដោយសារអានិសង្ឃទឹកបានច្រើនអញ្ចឹងបានជាបុរាណាចារ្យលោកមានសម្ដែងយ៉ាងច្រើនពីការជីកស្រះពីការជីកអណ្ដូងពីការដាក់ទឹកទទួលភ្ញៀវជាដើមសុទ្ធតែបានបនហើយក្នុងវត្តមានទិញពីងទិញក្អមដាក់កសាងបាក់សាំងកសាងអាងសុទ្ធតែបានបនច្រើនរាប់មិនអស់ទៅតាមចិត្តចេតនាជ្រះថ្លាហូចឲ្យសេចក្តីសុខគេញោមមកគេមកពីឆ្ងាយមកវាស្អស់ស្អាតវាស្រេកទឹកណាស់បើបានទឹកបានហូបបាយបានពេលហ្នឹងវាឃ្លានទឹកខ្លាំងហើយញោមយកបាយមកលួងក៏មិនត្រេកអរដែរយកខោអាវមកលួងក៏មិនត្រេកអរដែរតើតើទឹកបានត្រេកអរអញ្ចឹងទឹកហ្នឹងវាសំខាន់ណាមនុស្សយើងជាពិសេសចាស់ចាស់ទៅលេងស្រុកភូមិគេដើរទៅឆ្ងាយកាត់វាលហ្នឹងអាត្មាឃើញទៅវាលធំធំពីនេះពីនោះទៅហ្នឹងយកកត្រកស្លាដើរកាត់ម្ជាំងទៅដល់ប្រកបជាទីទឹកមុនគេហើយបាយទុកសិនឲ្យតែបានទឹកមួយកែវពីរសិនមានកម្លាំងដែរទឹកសំខាន់អញ្ចឹងដល់តែឃើញអញ្ចឹងបានជាបុរាណពីដើមញោមគេដាក់ក្អមតាមផ្លូវហើយថ្ងៃហ្នឹងក៏មិនទាន់អស់ដែរនៅមានប៉ុន្តែស្រុកហ្នឹងមិនដឹងដែរអាត្មាមិនសូវបានមកបើទៅស្រុកគេមានញោមតាមផ្លូវកែងកែងសាលាឈរទៀនគេមានក្អមមួយគេដាក់ទឹកនៅតែហ្នឹងហើយអ្នកដំណើរមកដល់គេនាំគ្នាហូបទឹកហ្នឹងទៅហើយអស់អ្នកនៅក្បែរហ្នឹងគេដងដាក់ទៀតហ៎គេដឹងថាបានបន់រាល់ថ្ងៃញោមមិនបន់ហ្នឹងតលប្រាក់ចេញរាប់លានចាក់មេក្រូហ៎ណាគ្រាន់តែដាក់ទឹកអង្គមកគេហូបរាល់ថ្ងៃអញ្ចឹងក៏បានបន់ដែរញោមមើលព្រោះដោយសារអញ្ចឹងបាននៅមានស្រុកខ្លះដាក់អញ្ចឹងហើយគេដើរជីកម្ដងទៀតណាតាមសាលាឈរទៀនតាមទីសាធារណៈហ្នឹងគេជីកម្ដងគេជីកអីសម្រាប់អ្នកមកប្រើតែហ្នឹងឲ្យវាបានបន់រាល់ថ្ងៃហើយក្នុងវត្តក្នុងអារាមហ្នឹងទិញពីងទិញអីដាក់ហ្នឹងឲ្យបានបន់រាល់ថ្ងៃអញ្ចឹងដែរប៉ណ្ណឹងហើយញាតញោមបានជាញាតញោមនឹកឃើញថាសត្វតបន់សត្វតកសលឲ្យសេចក្តីសុខដល់គេស្រួលដល់គេបានសុខដល់យើងអញ្ចឹងបានញាតញោមថ្ងៃហ្នឹងសុខចិត្តមកអង្គុយតដាបតដុះឲ្យសុំបីចាស់ឈឺចកេះឈឺចកងឆ្អឹងឆ្អែងយ៉ាងម៉េចក៏តស៊ូមកដែរហ្នឹងកុំឲ្យថាអេអញមិនបាច់ទៅទេមិនបាច់ធ្វើទេចាំទទួលបន់គេមិនបានទេញោមហើយពេលហ្នឹងបើគេប្រាប់គេណែនាំអញ្ចឹងហើយកុំឲ្យស្ដាយដោយបុរាណលោកលើកឡើងថាគេប្របួលធ្វើបន់ធ្វើទេដល់តែពេលគេកាត់មនុស្សលន់ឯងទៅជើង4កតុយ1នោះក៏វាមិនកើត
បុរាណគេលើកឡើងថាបកគលពួកខ្លះគេបបួលលះឲ្យទៅធ្វើបន់ថាជាប់ការងារកំពុងតកុនឲ្យទៅធ្វើបន់ទៅមិនកើតទេដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិផៅនោះគេសែងយកទៅដុតកប់ចោលទៅទេមិនក៏មិនប្រកែថារវល់ទៀតទៅបកគលពួកនេះហើយគ្មានតម្រេះចេះគិតឲ្យជ្រៅនឹកស្មានថាខ្លួនចេះតែរស់នៅមិនអាចនឹងទៅនៅដល់ចាស់សោកស្មាននេះខុសសោះមិនស្ដាយទៅនោះដែលខ្លួនកើតមកថាជាប់ការងារវងវែងជ្រួលជ្រប់មិនគិតស្វែងរកពានសល់ភាវនាអញ្ចឹងហើយបានទេលើខ្លួនស្លាប់ទៅធ្លាក់រួចជ្រៅរងទុកខ្លោចផ្សាមកកើតជាប្រែតរស់អត់អាហារគ្មានប្រពុតណាជួយស្រង់បានឡើយបើដូច្នោះជាតិនឹងជួបជុំគ្នាប៉ុណ្ណឹងមែនក៏ប៉ុណ្ណឹងបើធ្វើបន់នេះជាតិក្រោយបែកគ្នាញោមប្តីប្រពន្ធក៏ដោយឪពុកម្ដាយកូនចៅក៏ដោយបើថាប្តីអ្នកចូលចិត្តកសាងបន់ទានក៏ប៉ុណ្ណឹងប្រពន្ធនោះមិនចូលចិត្តកសាងទេជាតិក្រោយក៏បែកគ្នាដែរស្រឡាញ់គ្នាប្រពន្ធណាក៏ដោយបើធ្វើបន់ខុសគ្នាប្តីអ្នកចូលបន់ប្រពន្ធអ្នកអង្គុយស្ដាយហើយម្ដាយអ្នកធ្វើបន់ស្ដាប់ធម៌ឯកូននោះមិនពេញចិត្តទេម៉ែឯងនឹងស្ដាប់ធម៌អីទេមិនចូលចិត្តទេណែកូនមកទៅស្ដាប់ធម៌អីម៉ែឯងទៅទៅម៉ែឯងចាស់ខ្ញុំស្ដាប់ទេឲ្យតែចិត្តខ្វែងគ្នាប៉ុណ្ណឹងគង់តែបែកគ្នាទេជាតិក្រោយលែងជួបគ្នាហើយបើអញ្ចឹងដឹកនាំគ្នាធ្វើទាំងអស់គ្នាបានជួបគ្នាតែខំខ្វែងគ្នាញោមមើលអារឿងធ្វើទឹកធ្វើអីអញ្ចឹងនិយាយពីមគ្គមាណពជ្រះថ្លាធ្វើផ្លូវហើយកសាងសាលាគ្នាមក33នាក់រួចមានប្រពន្ធដល់តែ3 4ឯណោះនាងសុជាតានាងសធម្មានាងសនន្ទានាងសចត្រាប្រពន្ធដល់តែ4នាងសុជាតារអញធ្វើប្តីអញឪពុកមីអញស្រាប់រួចអញជាប្រពន្ធគាត់ទៀតបើគាត់ធ្វើទៅអញវាបានបន់ដែរអញបាច់ធ្វើស្អីអង្គុយតែលៀបឆ្នាំកញ្ចក់តែងខ្លួនឯណេះមិនខ្ចីអើពើធ្វើនាំតហត់អីបើចាប់ក៏អត់គិតធ្វើអីញោមរួចចាប់តែនាងសធម្មាសុំគេធ្វើគេមិនឲ្យធ្វើសុំធ្វើហោជាងបានហោជាងសាលាហើយដល់តែនាងសនន្ទាគេមិនឲ្យធ្វើអីជីកស្រះតែអ្នកមកជ្រើសសាលាឈរទៀននឹងតែក្តៅជីកស្រះដូចញៀនញោមអញ្ចឹងធ្វើទឹកដូចគ្នាអញ្ចឹងអញជីកស្រះទៅដល់ឡើយគេមកគេស្រែកទឹកគេផឹកទឹកអញគេងូតទឹកអញបានបន់តែនេះហើយដល់តែនាងមួយទៀតអញគ្មានអីគេធ្វើនាងចិត្តត្រាអញដាំដើមឈើជាម្លប់មានផ្កាឲ្យតែឆឹងតែឆៃឲ្យវាស្អាតទៅគេមើលទៅវាមនោរម្យវាសប្បាយគេនាំគេធ្វើអញ្ចឹងស្រាប់តែដល់ឡើយគេឆ្លាប់ទៅគេកើតនាំមកមនុស្សទៅកើតជាប្រអិននាងទាំង3ទៅកើតជាទេពអប្សរស្អាតណាស់នាងទៅជាតាម្នាក់ឯងកើតជាកុកញីញោមកញ្ចក់ឲ្យស្រួចដូចកាលខែនៅមនុស្សមែនស្រាប់តែមើលទៅកញ្ចក់ស្រួចស្រួចប្រអិនឯណោះបាត់ឲ្យជាបាត់ប្រពន្ធមួយទៅឯណាចេះអង្គុយសម្លឹងរើមើលចុះឡើងចុះឡើងអូទៅកើតជាកុកនៅញោកភ្នំមិនដល់ហោះមកដល់ចាប់ពុកយកទាំងរស់ទៅដល់ឋានសួគ៌តែមកញោមទៅបរហាញមើលប្រពន្ធទាំង3ទៀតប្រពន្ធទាំង3ឯណោះគេឃើញតែនាងនឹងកើតជាកុកចឹងគេចំអន់ថាអូយនាងឲ្យនាងស្អាតណាស់មើលណែចពុះឡើងវែងសាច់ឡើងសកញ្ចក់ស្រួយស្រួយនាងស្អាតណាស់នាងណាតែនាងឯនោះខឹងហ្មងនឹកថាឯងបកកើតមនុស្សគេដែរមើលគេកើតទេវតាលន់ឯងវាទៅកុកតឯងអន់ចិត្តអញ្ចឹងអញ្ចឹងញាតិញោមកម្មវាហុចខុសគ្នាអញ្ចឹងអញ្ចឹងបានញាតិញោមថ្ងៃហ្នឹងមិនកប់ទេញោមណាបើគេប្រាប់បន់ហើយមកហើយមកជួយចាស់ក៏ដោយយកតដាបតដួសអាម៉េចក៏ដោយសក់ចិត្តមកយូអាកត្រក់ស្លាហ្នឹងទៅវិញងឹតប្រពេញប្រពើមិនម៉េចក៏បានគេប្រពួតបន់ហើយឯងទៅវើចិត្តក្រោយគេកើតមនុស្សលន់ឯងជើង4កន្ទុយ1ខុសទេហើយបើមិនចង់ទេជើង2មានផ្លាប់បានជាតស៊ូមកតែហ្នឹងដោយសារនឹកឃើញអារឿងបន់តែហ្នឹងញោមតស៊ូធ្វើឲ្យហើយអុយអានិសងទឹកនឹងច្រើនណាស់បើសំដែងទៅវាពេលយូរណាស់ញាតិញោមអាថ្មាអតីតនិទាននិទានរឿងថូនអតិស័យមួយជូនញាតិញោមពីរឿងអានិសងអ្នកធ្វើទឹកថ្វាយព្រះអង្គពីដើមនៅស្រុកថូនក្រៀមពួកតាតាមកក្រុមនឹងមិនជឿប្រពុតតែហ្មងអត់ជឿប្រពុតសាសនាទេមិនដឹងជាកម្មផលឯណាសំដែងឯណាទេអត់ជឿទេស្រាប់តែព្រះអង្គធ្វើដំណើរមកស្រុកថូនក្រៀមនឹងពួកតាតាងឮតែប្រពុតមកឯបដាច់ស្ពានចោលឯអស់ស្ពានមានប្រមាណដើររុះចេញមានទុកនឹងកំពុងអូសឡើងគោកឯអស់
កុំឲ្យសាមណៈនឹងមកស្អប់ណាស់ចូលចិត្តទេរួចហាមអ្នកស្រុកអ្នកស្រុកទាំងអស់គ្នាតណ្ណណាមួយហ៊ានទៅទំនុកបំរុងផ្គត់គុណសាមណៈគោដំនឹងសម្លាប់ចោលអត់ចូលចិត្តទេអញ្ចឹងទៅញោមស្រាប់តែព្រះអង្គយាងមកដល់មាត់ស្ទឹងហ្នឹងមានចាំបាច់ទៅទូកទៅស្ពានអីព្រះអង្គដើរលើទឹកយាងមកពិខុសង្ឃបរិវារទាំង500អង្គចោមរោមមកមកទន្ទឹកមកដើរលើទឹកទាំងអស់មកដល់គង់ដើមឈើមួយក្រុមមនុស្សឈើហ្នឹងញោមនិយាយពីនាងម្នាក់ដែលកើតមកអភ័ព្វណាស់រស់ស៊ីមុខលបមកជាតិនឹងគ្មានញាតិគ្មានអីអង្គេទេអត់មានទ្រព្យសម្បត្តិអង្គេទេអញ្ចឹងរស់ដោយសារតែស៊ីឈ្នួលដងទឹកឲ្យគេមួយថ្ងៃមួយថ្ងៃទូលទឹកនឹងចង់ទៅពេកក្បាលអស់ហើយដើម្បីបានលុយចិញ្ចឹមកាពះទូលលើទឹកកណ្ដៀតទៅទឹកនឹងចង់គិតក្រិតចកេះអស់ហើយដើម្បីយកទៅចិញ្ចឹមកាពះហ្នឹងរស់ស៊ីតែអញ្ចឹងហើយនឹកឃើញតែបើឃើញព្រះអង្គអញ្ចឹងអូអាត្មាអញហើយពីជាតិមុនបានធ្វើបន់ពិតប្រកបបានជាតិនឹងកើតមកវាក្រវាអាភ័ព្វជាងគេអញ្ចឹងអញ្ចឹងហើយអញគ្មានអីធ្វើបន់ទេឥឡូវឃើញព្រះអង្គជ្រះថ្លាណាស់អត់មានលុយកាក់អីមានតែទឹកប៉ុណ្ណឹងបើមុខលបរែកទៅដងទឹកឲ្យគេបើអញ្ចឹងមានតែយកទឹកទៅថ្វាយព្រះអង្គក៏ប៉ុណ្ណឹងគេហាមហើយថាណានាទំនុកបំរុងព្រះអង្គគេសម្លាប់ចោលទៅថ្វាយទៅវាស្លាប់ទៀតដល់គិតយូរបើអញថ្វាយទៅជាតិនឹងខ្ញុំគេមកប៉ុណ្ណឹងហើយតម្រុំមិនធ្វើបន់ទៀតជាតិក្រោយវាខ្ញុំគេប៉ុណ្ណាទៅបាទអញ្ចឹងនៅតែខ្ញុំគេមកអាយុអញ្ចឹងហើយអញ្ចឹងកិច្ចមួយទេស្លាប់បើស្លាប់ស្លាប់ទៅកុំឲ្យជាតិក្រោយខ្ញុំគេទៀតយកទឹកនៅទៅថ្វាយព្រះអង្គយកទៅថ្វាយមែនញោមទៅថ្វាយព្រាមពួកតាតានោះគេពួនលបមើលលបមើលឃើញអូនាងនឹងថ្វាយទឹកព្រះអង្គណាព្រោះព្រះអង្គអនុគ្រោះនាងនឹងទទួលឆានហើយហុចទៅវិខសងឆានឲ្យគ្រប់អង្គទាំងអស់ចេញតែផុតមកតាតានឹងចេញមកវាយនាងនឹងនឹងមុខព្រះអង្គនឹងវាយភីងភីងភីងស្លាប់ព្រាមមិនពេចញោមអោកាត់ភូមិហ្មងដើម្បីឲ្យអ្នកស្រុករៀងចាលមើលណាស់ហេតុនុកបំរុងប្រពុតគេវាយចឹងអូនាងនឹងកាត់ភូមិវាយធ្វើបាបស្រាប់តែព្រះអង្គប្រាអណ្ណអណ្ណទៅដងទឹកមកអណ្ណលើទៅដងទឹកបាបញ៉ាដែរគេទឹមវាយមួយរួចមិញបើឲ្យទៅដងទឹកមកវោគេវាយទៀតទៅអាម៉េចចេះយូរយូរព្រះអង្គប្រាមួយម៉ាត់ទៀតមកប្អោះទៀតអណ្ណទៅដងទឹកមកអណ្ណនឹងដូចជាមិនហ៊ានហ្មងអារឿងដងទឹកនឹងតាតានៅលោកមើលអារឿងដងទឹកងាប់មួយមិញឥឡូវព្រះអង្គប្រាតាមតំណឹកថាមិនដាលឲ្យព្រះអង្គប្រើលើកទី3ទេព្រះអនុនមិនឲ្យព្រះអង្គប្រើ3ម៉ាត់ទេបើមិនទៅមិនកើតពាក្យព្រះអង្គអញ្ចឹងហើយទៅឲ្យញោមកាន់បាតទៅដងភ្លឹបលើកឡើងមកអាទឹកវាមិនធ្លាក់ពីគូបាតជាប់តាមបាតមកប្រពន្ធដើមស្នោតមកអនុនទាញមកទឹកវាចិត្តយឺតមកតាមញោមប្រពន្ធដើមស្នោតចេះតែមកតាមយកទឹកមកដល់ព្រះអង្គហ្នឹងអាទឹកនោះមកតាមតលដល់ប្រពន្ធដើមស្នោតធ្លោមកតែមកដល់ធ្លាក់កន្លែងព្រះអង្គនោះហូរឲ្យទន្ទឹកពេញទៅវាលហូរលិចឡើងលិចឡើងហូរពេញភូមិពេញវាលទាំងអស់និយាយពីភូមិនោះទៀតលិចទៅលិចឲ្យអស់ពេញទៅភូមិទៅវាចេះតែដេញតាតាហ្នឹងអ្នកភូមិចេះតែរត់ឡើងគោកហើយអាកន្លែងគោកមានតែកន្លែងព្រះអង្គនឹងទៀតវាចេះតែគៀងឲ្យអស់មកភូមិមកតាមងមកជុំគ្នាកន្លែងព្រះអង្គហ្នឹងគោកតែកណ្ដឹងមកជុំតែហ្នឹង2ថ្ងៃញោមឲ្យមួយថ្ងៃ2ថ្ងៃឯណោះស្រាប់តែមកជុំគ្នាតែហ្នឹងទៅគោកតែតែហ្នឹងទឹកវាចំនួនលិចអស់ឲ្យភូមិមនុស្សនៅចឹងទៅស្រាប់តែលេចចាញ់ទេវតាមួយមួយថ្ងៃពីរមួយថ្ងៃកន្លងមកញោមមកយប់ណាស្រាប់តែស្អែកឡើងមានវិមានមួយធ្លាក់មកពីលើមកភ្លឺចិញ្ចាចមកតែមកមកដល់ពុកស្រាប់តែចាញ់ស្រីទេពអប្សរមួយស្អាតណាស់ចាញ់ពីក្នុងវិមានមកព្រមទាំងបរិវារនឹងវងចោមរោមចាញ់មកដល់មកថ្វាយអង្គមព្រះអង្គថ្វាយអង្គមព្រះអង្គធ្វើកិច្ចវត្តអីចឹងទៅព្រះអង្គសួរថាណែមនាលនាងទេពអប្សរដ៏ស្រស់ស្អាតនឹងតើនាងមានធ្វើបុណ្យអីពីកាលមុនបានជានាងកើតមកមានរូបឆោមល្អយ៉ាងហ្នឹងមកថ្វាយអង្គមក្នុងពេលហ្នឹងអញ្ចឹងស្រាប់តែនាងនឹងថាតែមកព្រះអង្គហើយខ្ញុំព្រះអង្គពីមុនហ្នឹងកើតមកជាអ្នករស់ស៊ីតរែកទឹកដងទឹកឲ្យគេតែប៉ុណ្ណឹងរួចអានិសង្ឃដែលខ្ញុំកើតមកបានរូបល្អប៉ុណ្ណឹងដោយសារថ្វាយទឹកព្រះអង្គម្សិលមិញនេះតាតាទាំងនេះវាយខ្ញុំស្លាប់ម្សិលមិញងាកច្អល់ឡើងនៅក្បែរក្បែរនោះទាំងអស់
យ៉ាបតាតានឹងខ្ញាក់កញ្ញាងណាមកពីអីក៏វាប៉ិតម្លេះវាយងាប់មកសម្លាញ់ថ្ងៃនឹងកាយទេវតាចុះមកទាំងស្រស់ក្លែកឃើញអញ្ចឹងខ្ញាក់ខ្លួនណាមកពីល្បីគេថាព្រះបកែបកាឥឡូវបកែមែនញោមមកស្រាប់តែផ្អើលជឿព្រះតែមកពេលហ្នឹងហើយសំបងទីពឹងបើទីពឹងឯងប្រវត្តិទឹកលិចងាប់អស់ស្រាប់តែទីពឹងព្រះអង្គបានសមាធិផលចាប់ពីការហ្នឹងមកនិយាយពីនាងធូនាទីសៃសោយសម្បត្តិទឹកយ៉ាងកក្រឹកក្រែងថ្វាយអង្គមលាព្រះអង្គទៅវិញទៅសោយសម្បត្តិទឹកដ៏មានរូបឆោមលោមពណ៌ល្អល្អះតចាស់តចង់ផោផង់សំរុំឆោមឆាយឆាតព្រងព្រីពុនរីល្អទាំងព្រមនឹងអាស្រ័យពីឯងញោមថាហ្នឹងអានិសងថ្វាយទឹកព្រោះតែមកក្អមផងដល់ព្រះអង្គហើយចុះបញ្ញិតញោមធ្វើបាក់សាំងលេងប្រប៉ុណ្ណាប្រប៉ុណ្ណីដឹងជាប្រមាណក្អមមិនដឹងជាបនប្រប៉ុណ្ណាទេញោមឲ្យតែជ្រះថ្លាឡើងសិតតបនទាំងអស់ហើយចឹងហើយញោមហើយនឹងអានិសងអញ្ចឹងបានព្រះអង្គថាអានិសងទាំងយប់ផងទាំងថ្ងៃផងអញ្ចឹងយើងគិតឃើញហើយញោមណាកើតមកប្រប៉ុណ្ណឹងគេថាកើតមកជាតិធាតុមកចាននោះគិតមិនផុតពីស្លាប់ទេពីព្រោះកើតមកស្ពីអាចក្តីស្លាប់នឹងមកទុករួចស្រេចទៅហើយបើមិនជឿញាតញោមមើលចោះកើតឡើងនៅក្នុងសំណាញ់អនិច្ចំទុក្ខំអនត្តាមិនទៀងទាត់មិនឋិតថេរមិនចេកាលមិននឹងថឹងមិនរឹងតឹងចេតតាគីរកើរកែរខោដូចកងអាទិសអាលងស្លងកងអាលងខ្ចៅអញ្ចឹងអត់ទៀងទេរួចមិនទៀងអាម៉េចកាលពីមុននឹងវាល្អល្អះតចាស់តចង់ផោផងល្អណាស់ក៏ប៉ុន្តែបន្ទាប់មកបន្តិចបិចាស់បន្តិចចាស់បន្តិចពីដើមគេហៅអាតូចអានាងអាទៅអាងាអាវ៉ាធំបន្តិចគេហៅបងគេហៅពូគេហៅមីងចាប់តែផន់បន្តិចគេហៅម៉ាក់គេហៅប៉ាយូនបន្តិចគេហៅអ៊ំគេហៅឪចាប់តែផត់មកគេហៅយាយគេហៅតាបន្តិចទៀតខ្មោចយាយខ្មោចតាហើយគិតផត់សោះរួចឯអនិច្ចំគេមិនទៀងអញ្ចឹងរួចចំណែកខាងឈឺនៃនៃទុកខាងវិជ្ជាទុកនិយាយពីទុកលំបាកតបយ៉ាងឥឡូវដើរសួរមើលយាយណាមធ្លាប់ទឹកភ្នែករួចយាយណាមធ្លាប់សោកធ្លាប់យំធ្លាប់អាទាំងអស់អានដើតម្ដងក៏ធ្លាប់អាហោសបោលហាមក៏ធ្លាប់ហើយអាសោចហៀទឹកភ្នែកក៏ធ្លាប់ហើយអាយំទឹកទឹកភ្នែកជូតក្បាលជង្គង់ក៏ធ្លាប់អញ្ចឹងរងទុក្ខវេទនាធ្លាប់អស់ហើយអាលំបាកក៏ធ្លាប់អាសំណុកក៏ធ្លាប់មកជាតិក៏ប៉ុណ្ណេះហើយអាសេចក្តីឈឺចាប់នឹងវាទុកខ្លាំងណាស់ម្នាក់ៗជួបគ្នាដំបងសបាយណាស់មិនសុខទុកទេយាយសុខសបាយទេអីយេសុខសបាយណែបដោះអសន្នសិនអញ្ចឹងប៉ុណ្ណាកុំនៅសួរទៀតតែសួរទៀតលែងចេញសបាយហ៎ហើយតែសួរយូរបន្តិចអើតាវាហ្នឹងវាចេះតែចុកចកេះមកមរួយទេហើយអាចៅនោះគ្រុនពវៀនលេខឆ្នាំទៅមរួយទេអស់ប៉ណេះម៉ឺនហើយអានេះប៉ណេះប៉ណោះបើសួរដំបងសោកសบายឯងសួរយូរបន្តិចសិតចេញជំងឺម្នាក់ម្នាក់បើបោកឆ្នាំពេទ្យតាំងពីដើមមកទល់ឥឡូវមិនដឹងប្រមាណលានម្នាក់ទេញោមណែវាដោយសារតែពីរឿងជំងឺហ្នឹងអញ្ចឹងណែវាទុកលំបាកអញ្ចឹងរួចដល់តែនៅជាមួយអាទឹកដីទុកយូរយូរទៅវាលែងដឹងទុកអស់ហើយដូចអ្នកទៅនៅក្បែរប្រគុណអញ្ចឹងរដល់តែធុំក្លិនរាល់ថ្ងៃទៅវាស៊ាំទៅវាលែងដឹងក្លិនអីអស់ហើយមនុស្សយើងដូចគ្នាអញ្ចឹងមិននៅជាមួយសេចក្តីទុកយូរលែងដឹងក៏ប៉ុន្តែទុកខ្លាំងផុតទុកពីព្រោះអាហារបរិយាតៈទុករាល់ថ្ងៃទុកពីព្រោះអរញ្ចឹមមាត់ហ្នឹងអាពោះនឹងឃ្លានរមិនចេះគ្រប់ទេរោគសំខាន់បំផុតគេថារោគអ្វីមិនស្មើនឹងរោគឃ្លានតែតមកប្រមាណមើលមិនជាតដាក់ឆ្នាំខុសនឹងមរណាឬនាំវេទនាចិត្តដល់ស្លាប់ក៏ប៉ុន្តែបើបានអាហារទទួលទានអាការរោគឃ្លានវាបាត់ឈឺចាប់ឆ្នាំនឹងបកាយយ៉ាងចំណាប់ដែលលោកថ្លែងប្រាប់យ៉ាងនឹងឯងតែព្រលឹមឡើងថ្ងៃរះឡើងបាត់បាក់សាបាក់សីស្រ័យខ្ញៀវខ្ញាហារចំណៃចាំខ្លួនចាំកូនអាញាតញោមនឹងបច្រាស់ទឹះគ្នាមិនដឹងទៅណាមកឲ្យណាទេខ្លះជីកង់ខ្លះជីម៉ូតូខ្លះជីស៊ីក្លូខ្លះជីឡុងវីតាខ្លះហុងដាខ្លះឡានអុយខ្លះបោអាទេខ្លះលីជប់លីកបិតលីបថៅរែកកំពង់ទឹកថ្នោតឲ្យវាគ្រប់ទឹះទាំងអស់ឲ្យសួរគេដើរធ្វើអីគេគេរកបាយចាំកាពះទាំងអស់ហ្នឹងក្មេងតូចតាតាចលីដើរលីថងលីស្បងរើសអេតចាយអីទាំងអស់ខ្វាត់ខ្វែងទាំងអស់ដើម្បីអីញោមស្របសេចក្តីដែលរកខំរាល់ថ្ងៃដើម្បីតែចាំកាពះសេចក្តីទុកទាំងអស់បើមិនដើររអញ្ចឹងបានអីច្រកឆ្នាំង
បើអញ្ចឹងទៅដកទៅឲ្យអ្នកខ្លះទៅស្ទងទៅអីនោះសង់ដាច់ខ្យល់ឡា5ថ្ងៃភ្លៀងខ្យល់ល្ងាអីមិនក៏តស៊ូនេះវាលំបាកវាទុកវាលំបាកតបយ៉ាងក៏ប៉ុណ្្នឹងថាឲ្យតែសក់មិនសក់ទៅទៀតញោមមកទីបំផុតប្រាប់ទៅវាចាញ់អាណត្តាមួយទៀតគេហៅថាมันអាចភាវៈប្រកបពជាវាបានឥឡូវថាភ្នែកភ្នែកឯងកុំងឹតសោះអើយសោះឯងកុំស្កូវថ្មិញកុំបាក់អញ្ជើញគ្រូខាត់ទៅញោមអត់ធូបប្រមាណឡានខាត់វាសាផ្ះប្រមាណដងក៏វាមិនស្ដាប់យើងដែរឥឡូវសោះអស់សោះឯងកុំស្កូវអត់ឲ្យតែយូរចាំតែមើលតែមិនកោទុកឲ្យធ្លាក់ដល់ចកេះសអីទៅព្រោះដល់ចកេះហ្នឹងតែមិនស្រួលដើរយប់ក្មេងភ័យប្រហោងពោះអស់ហើយបានទេអារឿងសោះនេះខាត់បានអ្នកខ្លះថាបើឯងស្កូវអញទិញថ្នាំលាបឲ្យតលខ្មៅបាត់លាបចោះញោមតែមិនស្រួលលាបតែ2-3ថ្ងៃលេង2ម៉ូតតែហ្មងអាចង់ខ្មៅអាកុលសអីទៅព្រោះហើយលោកតលៀបញយញយទៀតលៀបខុសសក់ចំសាច់ម្ដុំពីដើរតែគេញឹមពេញភូមិអញ្ចឹងអត់បានទេបាននិយាយខ្លះថាអញមើលទៅការពៀងជារ៉ែអញកោចេញអង្គុយក្បែរលោកចំច្រឡំលោកណែហើយអាភ្នែកនឹងទៀតថាបើលើភ្នែកឯងកុំងឹតកុំខ្វាក់ខាត់តែមិនកុំបានទៅដែរបានឲ្យយូរយូរថ្ងៃហ្នឹងទៅបនឯណាកេះខ្នងអាចារ្យបាទរៀងញឹកអាចារ្យសូត្រមុនឲ្យសង្ខេបបន្តិចទេសនាវាសង្ខេបបញ្ញត្តិទៅផ្ទះទៅងឹតជ្រៅភ្នែកវាមើលមិនឃើញដើររត់ផ្ទះមិនឃើញទេហើយចឹងហើយទៅបនឯណាឯណាមិនហ៊ានទៅទេខ្លាចគេនៅយប់អញមករត់ផ្ទះមិនឃើញទេប្របាក់ដើរណែយូយូដោយសារតារឿងភ្នែកហ្នឹងលែងចង់ទៅបនទៅទៀតណាវាខានស្ដាប់ខោវាខានចូលបនអីវារឿងតែភ្នែកហ្នឹងអញ្ចឹងភ្នែកហ្នឹងប្របាក់ណាមកទៅទទួលឯណាទេគេចែកសភៅធាត់ទៅកាហីឯណាមកយកមកទុកទៅចោលទេនិយាយខ្លះថាលោកចៅអើយអសគេបោះពុំឥឡូវជាប់គ្នាដល់ហើយមើលមិនឃើញទេមើលបានអាទូទទួលទៅរៀងភ្លឺភ្លឺបន្តិចអាកោវាធំធំបន្តិចច្បាស់អាសភៅអស់ហ្នឹងយកទៅទុកទៅចោលឯងមើលមិនឃើញទេណែហើយចឹងភ្នែកហ្នឹងវាចឹងឲ្យញោមយូរទៅស្ទាបចៅមកពីណាមកជំរាបសួរហើយយាយអើយស្គាល់ខ្ញុំទេយាយស្ទាបងាលស្ទាបងាលចៅឯងកូនពីណាហើយតាកូននេះកូននោះអើយយាយមើលមិនឃើញទេឈ្ងប់ឲ្យវាចង់ដល់ស្ទាបងាលនេះខាត់បានចឹងហើយតិចហ្នឹងទៀតថាខាត់តិចឯងកុំថ្លង់ខាត់ទៅញោមបានឯងយូរយូរគេនិយាយឃើញគេញ៉ឹមគេណាឃើញគេសើចសើចគេទៅមិនដឹងរឿងអីទេជួនកាលគេនិយាយគ្នាគេរឿងល្អសោះគ្រាន់តែគេមើលមកឯងញឹកគេខឹងគេស្មានតែគេនិយាយដើមក៏មានដែរទៅស្ដាប់ធរមើលដល់ដៃគេទៅបើថាគេសាធុកធុកគេទៅមិនដឹងគេចប់អីនឹងគេសោតអីទេជួនកាលគេសោតធរចប់ឯងឯងនៅមាត់មហោបមហោបតែម្នាក់ឯងមកតែពីអារឿងតិចហ្នឹងហើយខាត់តែកុំឲ្យថ្លង់ខាត់បានទេញោមហើយថ្មិញនឹងទៅទៀតថាកុំឲ្យបាក់ខាត់អាម៉េចក៏បាក់ដែរហើយថាឯងកុំឲ្យបាក់ឯងអញ្ជើញទៅទៅយកប៉ូលីសយកទៅហ៊ានមកយាមញោមចាប់ខ្ចៅចាប់វិសចាប់ឡោស៊ីយាមអាម៉េចបើថ្មិញប៉ូលីសក៏បាក់ថ្មិញទៅហ៊ានក៏បាក់ថ្មិញធំមកកថាហ្នឹងក៏បាក់ដែរញោមហើយបើអញ្ចឹងឲ្យតែបាក់ថ្មិញហើយសេដ្ឋកិច្ចដែលនាំចូលផ្លូវថ្មិញហ្នឹងខ្លាំងណាស់ហើយតែបាក់ថ្មិញហ่าអារឹងៗទៅលែងរួចឯងដាក់ទឹកហត់ហត់ទៅឲ្យញោមស្វាត់ទៅស្វាត់ទៅគង់ឲ្យដល់ថ្ងៃនេះរួចដល់អាថ្មិញនឹងវាបាក់ខាត់បានហើយនិយាយពីស្បែកនឹងទៅទៀតអាជ្រៀងអាជ្រួញនឹងថាឥឡូវអាណាយខាត់ក៏ជ្រៀងជ្រួញឯងនៅតែជ្រៀងជ្រួញឥឡូវញាតញោមសាអញ្ចេះប្រមូលរូបថតឲ្យអស់មកតាំងពីកមុំយកមកទាំងរៀបមើលដាក់ឲ្យទាំងហែគ្នាដាក់ឈ្ងោកផលិតម្ដងមួយម្ដងមួយឲ្យដល់មើលវាខុសគ្នាអាម៉េចអង្កាលពីអាយុប៉ុណ្ណេះប៉ោងបន្តិចអានេះរៀងស្វាត់បន្តិចអានេះរៀងស្រួលបន្តិចអានេះរៀងវែងបន្តិចយូរជ្រួញទៅជ្រួញទៅមិនបាច់ទេអាញឹមដាក់គ្នាចេញសិតតបឡាយុទ្ធសាស្ត្រថ្ងៃនេះអ្នកខ្លះញឹមទៅបើចេញអាថ្មិញបាក់ផងចេញខ្លោងទ្វារផងបឡាយុទ្ធសាស្ត្រផងល្អមើលម្យ៉ាងដែរហើយអ្នកខ្លះថាសិតតផែនទីពិភពលោកហើយចឹងហើយអ្នកខ្លះមិនទាន់អស់ចិត្តទេអញមិនទាន់ចង់បាត់ចង់ស្អាតផងទៅម៉ាស់សាលត្រាំកាហ្វេត្រាំទឹកដោះគោហើយលើរត់ត្រាំចំទឹកដោះគោមិនអីទេត្រាំចំកាហ្វេមកវិញខ្មៅលើដើមវល់ទៅទៀតហើយម៉ាស់សាហ្នឹងដើម្បីអីដើម្បីវាប៉ោងកុំឲ្យវាជ្រីងវាជ្រួញវាថត
ម៉ាសាមិនក៏ដោយញោមទីបំផុតប៉ោងក្នុងមឈូសហើយអញ្ចឹងជីវិតយើងដែលថែទាំណាស់ហ្នឹងរាល់ថ្ងៃទីបំផុតបើមិនដុតមានតែកប់ចង់បញ្ចប់បើមិនកប់មានតែដុតទីបំផុតបើមិនដុតមានតែកប់តែប្រហ្នឹងអញ្ចឹងហើយស្លាប់ទៅទាំងអស់តែគ្នានឹងកិច្ចបំផុតទេវាគ្រាន់តែមិនដឹងណាមុនក្រោយអញ្ចឹងវាមិនទៀងញោមអ្នកខ្លះស្លាប់ប្រលប់អ្នកខ្លះស្លាប់ថ្ងៃអ្នកខ្លះស្លាប់យប់គ្មានកំណត់ពេលបានដឹងមុនទេរួចដល់តែស្លាប់ទៅញោមស្ពាយស្អីបានទៅខ្លះអាកត្រក់ស្លាចៅពេញវិសៀមរៀបមកនឹងយកមកជូននឹងសួរស្ពាយទៅរួចដែរទៅមួយទេចុះអាកាមាចៅមកចៅជូនមុនថ្ងៃមុននឹងស្ពាយទៅរួចដែរអត់ទេចុះអាខោអាយគេជូនដែរមិនហ៊ានធ្លាកជារបស់ទុកក្នុងហັບនឹងយកទៅរួចដែរអត់ទេហើយចុះអាពូតណាំស្រូវអីអីដែលខំកិច្ចកិច្ចទុកពីលើចក្រាននឹងញោមស្ពាយទៅបានដែរអត់ទេហើយចុះអានអាមកៈ100ម៉ាសែនទុកពេញស្លាសោកនឹងស្រោមខ្នើយនឹងយកទៅរួចដែរអត់ទាំងអស់ហើយបើអត់ទាំងអស់អញ្ចឹងអារបស់ហ្នឹងយើងគិតមើលរបស់ជាទីស្រឡាញ់ណាស់យើងយកទៅមិនបានផងអីស្អីស្រឡាញ់ញោមភ្នែកតិចច្មោះមុខមាត់ដែលមួយថ្ងៃមួយថ្ងៃឆ្លោះកញ្ចក់ថែទាំលាបប្រេងម្សៅមើលចង់សឹកកញ្ចក់អស់ហ្នឹងទីបំផុតយកវាទៅមិនបានផងបានដៃអាចារ្យភ្លើងនឹងភ្លុកបុកពីលេចតកាតពីកៅត្រឡេចញោមអាឯងស្រឡាញ់ណាស់សត្វតលៀបម្សៅឲ្យផោផងតបតែងឆ្លោះកញ្ចក់លួចឲ្យញឹមដាក់កញ្ចក់មើលម្នាក់ឯងទៅទៀតទីបំផុតបានដៃអាចារ្យភ្លុកបុកជាមួយភ្លើងឯណោះមកវិញបានមកកញ្ចប់អញ្ចឹងកិច្ចឯណាផុតអញ្ចឹងអារបស់ជាប់ខ្លួនស្រឡាញ់ប៉ុណ្ណឹងយកទៅម្បានផងចុះតម្រាំអារបស់ឆ្ងាយពីខ្លួនកញ្ចៃកញ្ចប់ខ្ចប់ដាក់ក្រុមខ្នើយដាក់ក្នុងអីកប៉ាល់អាក្នុងហាត់កប៉ិចកប៉ុកហ្នឹងទុកចោលទាំងអស់ហ្នឹងញោមដល់ឲ្យទៅយកទៅម្បានឯងហើយបើយកទៅបានធ្វើម៉េចបានយកទៅបានហើយបើយកទៅម្បានទៅឯណាណែញោមឯងបើយកទៅម្បានហ្នឹងតើអត់មានបន់កើតស្លាប់ព្រោះអត់មានបន់អត់កើតមនុស្សទេញោមហើយតើអត់កើតមនុស្សជើង4កតុយ1ហើយម្បានមកមនុស្សហ្នឹងគេទេហើយបើយើងសំពូចឹងដាក់តាំងឲ្យព្រះភិបតចៈតជុំចឹងបានទុកបានព្រោះកើតមកមនុស្សហើយចឹងហើយបើចង់យកទៅបានធ្វើឲ្យម៉េចយកទៅបានកប់កំណប់ទុកក៏យកទៅម្បានដែរមានតែផ្លូវមួយយ៉ាងគត់គេថាបងចូលធនាគារព្រះញោមបើធនាគារព្រះនៅឯណាថាធនាគារព្រះនៅកន្លែងបន់ហ្នឹងហើយមានវត្តមានអារាមសាលពៀនហ្នឹងធនាគារព្រះដាក់ចូលទៅធនាគារគេសពថ្ងៃហ្នឹងគេបើកបានអាជីពហ្នឹងឯងញោមណាធនាគារព្រះបើកបានជីពក្រោយទៀតឯណោះរួចបានរាប់កាប់ឯញោមដាក់ចូលទៅបើកបានរាប់កាប់ណែជីពក្រោយទៀតបើកបានអញ្ចឹងធនាគារព្រះបានយកទៅបានហើយអញ្ចឹងឯងធនាគារព្រះបានដល់ឯញោមចូលធ្វើបន់អញ្ចឹងចូលសំគេអញ្ចឹងកសាងដោយបន្តិចបន្តួចបន្តិចបន្តួចស្លាប់ទៅបន់ហ្នឹងជួយយើងឲ្យកាត់មនុស្សទៀតហើយម្យ៉ាងទៀតបន់ហ្នឹងទៅជួយម៉ែជួយឪយើងក្រែងលោកគាត់កាលចាំយើងមកផ្លាំងផ្លត់អីដើម្បីឲ្យកូនរស់រៀនមានជីវិតគាត់ទៅធ្វើអំពើអាក្រក់ម៉ែពុកខ្លាំងលក់ដូរបលែងបលំកេងកັບលឹកខងវាយគុតកំប៉ុងកតោងភ្នែកអញ្ជិញមួយម៉ាត់មកកមកកមកសែនភូតគេម្បាត់គេដើម្បីអីចំណាញ់មកចាប់យកទៅចាំកូនទីបំផុតលះរស់ដោយសារតែកូនមកកកោកដែរខានទៅបន់ទៅទៀនដោយសារកូនមកកកោកគេបបួលទៅបន់ទៅដូចទៅបន់ទៅម្កាទេម៉ែវាកូនខ្ចីហើយម៉ែនោះគេបបួលទៅបន់ក៏រត់ទៅម្កាទៀតកូនខ្ចីហើយមិនទៅទៅសល់ទៅទៀនអីយើងចាស់ហើយទៅឯណាគ្មានណាមើលកូនផងហើយណែមិនទៅគេប្រាប់បន់ចូលបន់ចូលកោក្រានចូលអីទុកលុយទិញអង្ករទិញឆ្នាំឲ្យកូនឯណោះដោយសារតែកូនម៉ែឪខានធ្វើបន់ខានស្ដាប់ធម៌មកសន្តិភ័យមិនតែប៉ុណ្ណឹងទេកូនឈឺកូនស្កាត់នឹងសុខចិត្តលក់សត្វបង្រត់បង្រាស់ដើររហូតដល់អ្នកខ្លះរងអង្គរចិញ្ចឹមកូនមិនទាន់កេងកັບលឹកខងភូតគេបោកប្រាស់គេទៅទៀតក៏មានដែរលួចគេខ្លះសិនណាដើម្បីចិញ្ចឹមកូនរក់ប្រែតឯណាទុកម្ដងសិនណាកូនឈឺឯងគេថាឯងសត្វនឹងវាត្រូវឆ្នាំនេះតលរស់សត្វនឹងបានបានកូនជារក់ឯណាមិនដឹងឯងឲ្យតែកូនជាហើយចឹងដើម្បីកូនជួនកាលឪពុកម្ដាយខំណាស់ដល់គាត់ស្លាប់ទៅបានអីញោមខំរីថាំទៅតែទេហើយសម្រាប់ប្រពសម្បត្តិដែលខំរកប្រមាណនៅដៃកូនទាំងអស់ហើយបើកូនបានធ្វើបន់ចឹងឲ្យទឹះឲ្យគាត់ផងទេមិនដឹងគាត់នឹងយ៉ាងណាទេជួនកាលទៅនៅរក់ប្រែតដោយសារតែកូនណាមួយថ្ងៃដើរលូនរកកូនគ្រប់កន្លែងទាំងអស់ឃើញលោកកូនអញធ្វើបន់មកអញបានស៊ីបានហូបអីខ្លះហើយដល់ទៅរកកូនទៅឯណាអត់ទៅណាអត់មិនឃើញយំក
កើតទុកញោមអង្គុយយំកើតទុកម្នាក់ឯងនឹងទឹកភ្នែកជួយក្បាលជង្គង់អញឲ្យអញកើតពីនៅរស់រាល់ទ្រព្យសម្បត្តិដើម្បីកូនចាំកូនមកកាក់មកសិនមិនហ៊ានចាយវាយទេទុកដើម្បីកូនស្អាប់តែឥឡូវអញស្លាប់មកតែមួយម៉ាត់បានយកមកផងឥឡូវមករកវាវារកស៊ីមានបានគិតតែពីសុបាយគិតតែជប់លៀងតែគ្នាវាអញនេះអត់មករកនេះអត់ឯណោះអត់ចឹងដើរលឹកខ្ទូលឹកឈាមលឹកជ្រាំតដាបតដួសមុតលៀមមុខហើយយើងនឹកថាស្រឡាញ់ម៉ែស្រឡាញ់ឪណាស់ពីមុនងាគាត់ស្លាប់ទៅនាំគ្នាយំយែកត្រែកទួញម៉ែអើយអើយមិនគួរស្លាប់ចោលកូនហើយយ៉ាប់តគាត់ស្លាប់ទៅបានបាត់យំតែមួយខែពីរខែមួយឆ្នាំពីរឆ្នាំម៉ែឪមកលឹកខ្ទូសលឹកឈាមលែងនឹកលែងនេះមិនសមទេញោមហើយបើស្រឡាញ់កូនមិនស្រឡាញ់ម៉ែមិនដែលយំដំបូងយំខ្លាំងថាស្រឡាញ់គាត់ណាស់ដល់ស្រឡាញ់គាត់ខ្លាំងប្រាប់តែឲ្យគាត់មកលឹកខ្ទូសលឹកឈាមអញ្ចឹងឈ្មោះថាស្រឡាញ់ដែរអត់ស្រឡាញ់ទេហើយចុះបើស្រឡាញ់ធ្វើម៉េចធ្វើបន់អញ្ចឹងញោមនឹងសំបន់ទុកខ្លួនយើងផងធ្វើបន់អញ្ចឹងឧទ្ទិសជូនដល់មាតាបិតាយើងផងតនឹងបានឈ្មោះថាកូនចៅមានធម៌កតញ្ញូផងកូនចៅជាបណ្ឌិតគិតប្រយោជន៍បច្ចុប្បន្នផងប្រយោជន៍អនាគតផងដោយពិតប្រាកដអញ្ចឹងញោមណាគ្មានអីយកបានទេមានតែបន់អញ្ចឹងញាតិញោមត្រេកអរនឹងផលបន់នេះចុះអានិសង្ឃដែលកើតឡើងពីការសំដែងធម៌ទេសនាក៏សូមឧទ្ទិសប្រគេនដល់ប្រករណាគ្រប់ព្រះអង្គដែលបានពលីជីវិតក្នុងពុទ្ធសាសនាដើម្បីបបផែចិត្តទឹកដីការពារសាសនាដល់ប៉ុណ្ណេះព្រមទាំងជូនដល់វរៈជនខ្មែរអ្នកដឹកនាំប្រទេសដែលបានថែរក្សាប្រទេសជាតិនិងពុទ្ធសាសនារហូតដល់ប៉ុណ្ណេះហើយម្យ៉ាងទៀតសូមប្រគេនដល់ណែញាតិញោមជាពុទ្ធបរិស័ទទាំងអស់ជូនដល់ញាតិញោមទាំងអស់ដែលបានទៅពលីជីវិតទៅនេះដែលត្រូវជាញាតិមិត្តរបស់បដិជាប្រគុណក្តីរបស់ញាតិញោមពុទ្ធបរិស័ទដែលគាត់ស្លាប់ទៅកើតទីណាមិនសមគួរញោមណាសូមឲ្យបានបន់ពេលនឹងឲ្យរួចពីទីមិនសមគួរទៅកាន់ទីសមគួរទៅចោះរួចបដិជាប្រគុណជាម្ចាស់គ្រប់ព្រះអង្គដែលមានវត្តមានក្នុងទីនេះខំខ្នះខ្នែងកាត់ចោលមេត្តាបិតាកាត់ចោលការសប្បាយសន្តិរៈនិយមសង្គមសម័យមនុស្សជាន់ដីឋានប្រច័ណ្ឌនឹងចូលមកបួសត្រលត្រង់ព្រះពុទ្ធសាសនារហូតប៉ុណ្ណឹងសូមឲ្យបដិជាប្រគុណកុំឲ្យមានរោគាព្យាធិអាពាធបៀតបៀនឡើយឲ្យបានសុខក្នុងព្រះពុទ្ធសាសនាអាយញាតញោមនេះខំកាត់អញ្ជើញមកពីឆ្ងាយមិនថាចិត្តមិនថាឆ្ងាយអង្គុយស្ដាប់ធម៌សំបីយូរហើយក៏មិនហ៊ានត្អូញត្អែតែស៊ីជាកេះជួយជាកងដែរហ្នឹងហើយជួយខ្នះខ្នែងលីសែងលើកទុកលើកដាក់ក្នុងកម្មវិធីបន់នឹងស្ដាប់ធម៌ទេសនារហូតមកដល់ពេលនេះសូមឲ្យសំទ្របជួបប្រទេសនឹងពុទ្ធពលទាំង4ប្រការអាយុវណ្ណៈសុខៈពលៈសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានប្រគុណម្ចាស់អស់លោកញាតញោមពុទ្ធបរិស័ទមានសេចក្តីបំណងប៉ុនប៉ងស្បខ្សៀវមិនឲ្យគេដឹងយ៉ាងណាយ៉ាងណាក្នុងចិត្តក៏សូមឲ្យសម្រេចយ៉ាងនោះកុំបីអខានឡើយការសំដែងធម៌សន្មតថាចប់អេវ៉ាំងThank you.